សិកោដើមផ្លែឈើនៅក្នុងតំបន់ផលិតផ្លែព្រូនដ៏សំខាន់មួយនៅភូមិខាងត្បូងប្រតិចិនកំពុងព្យាយាមបំពេញនៅតម្រូវការរបស់អ្នកបរិភោគក្នុងស្រុកសម្រាប់ប្រភេទព្រូនសានហោដែលមានដើមកំណើតមកពីតំបន់នេះទាំងការលក់ផ្លែឈើក្នុងនឹងក្រៅប្រព័ន្ធអ៊ីនធឺណិត ផ្្លាយប្រូនប្រភេទនេះមានឫសជាតិផ្អែមនិងមានជាតិអាស៊ីតតិចនៅក្នុងសាច់ដែលមានរសជាតិឆ្ងាញ់របស់វាប្រភេទប្រូនសាន់ហួមានព o បបៃតងខ្ចីឬក្រហមដោយផ្្លាយឈើប្រភេទនេះអាចត្រូវបានបរិភោគស្រស់ដោយមិនចាំបាច់បកសម្បកចំការមួយនៅក្នុងស្រុកប៉ាពូគឺជាដំបន់ដែលមានដើមឈើហូបផ្្លាយប្រមាណ2000ហិកតាហើយបដើជូននៅក្នុងកសិកម្មទេសចរដូចជាការបេះផ្្លាយឈើជាដើមអ្នកទេសចរម្នាក់បាននិយាយថាការបេះផ្្លាយប្រូនបានក្លាយជាពិធីប្រចាំឆ្នាំរបស់អ្នកស្រុកនៅទីនេះក គេក៏ក្នុងតំបន់លោកយ៉ាងសងឈឿបាននិយាយថាចម្ការសាន់ហួរបស់គាត់មានទំហំ8ហិកតាជាមួយនឹងទិន្នផលប្រចាំឆ្នាំដែលរំពឹងទុកជាង150000គីឡូក្រាមហើយថ្មីៗនេះគាត់បានជួលមនុស្សជាង40នាក់សម្រាប់ជំនួយបន្តែមក្នុងការប្រមូលផលផ្លែឈើប្រចាំថ្ងៃដោយគាត់បានយកផ្លែប្រូតដែលមានគុណភាពខ្ពស់បំផុតដល់3លក់ជូនអតិថិជនទូទាំងប្រទេសតាមរយៈវេទិកាពាណិជ្ជកម្មតាមប្រព័ន្ធអេលិចត្រូនិកដោយមានតម្លៃចាប់ពី20យ៉ន់ទៅ26យ៉ន់ឬ3ទៅ4ដុល្លារ អមរេចក្នុង1គីឡូ។លោកបាននិយាយទៀតថាជាង5000គីឡូក្រាមត្រូវបានដឹកជញ្ជូនពីចំណការជាច្រើនរដ្ឋថ្ងៃហើយភ ieck ច្រើនត្រូវបានលក់ចេញនៅក្រៅប្រព័ន្ធអ៊ីនធឺណិតយោងតាមរដ្ឋាភិបាលក្នុងដំបន់បានឲ្យដឹងថាដំណាំផ្លែប្រ៊ុនសានហោត្រូវបានដាំនៅលើផ្ទៃដីជាង5800ហិកតានៅក្នុងស្រុកប៉ាពូការប្រមូលផលលើពី80000តោនត្រូវបានគេរំពឹងថានឹងមាននៅឆ្នាំនេះដែលធ្វើឲ្យមានប្រាក់ចំណូលប្រមាណ219លានយន់ឬប្រហែល34លានដុល្លារអាមេរិក។